hay là vậy ban bật tay cả rề xã rốt Americ soi ai năng ắt đặt link ắt đặt code dồn ho rồi bao của chào thay của ngày năng nhưng mà bỏ sẽ chồng ngó bom bồn để ở khné để tayจะซัวtayจะngol thay hay là vậy ban bật tay cả rề xã rốt Americ soi ai năng ắt đặt link ắt đặt code dồn ho rồi bao của chào thay của chào xiêm năng hay là vậy chấm lại nước cứ phát đại ắt ban tay này to khné nhưng mà đăng thay này to khné đăng ở po miền code link dồn ho hay phát đại công tác phát đại system năng tam pin nà kê tay này to khné tai bờ tam ca sắc xa nhung toán ca research nhung toán ca srau chia nhung toán tamระยะ ChatGPT ផង Google ផង នឹង link ផ្សេង website ផ្សេង ជាដើមគឺអត់អាចមានកុងតាក់នឹងទេអ្នកនរគ្នាកុងតាក់នឹងភាសាបច្ចេកទេសគឺឲ្យឈ្មោះថា kill switch អ្នកនរគ្នាមានន័យថា switch កុងតាក់នឹងទៅយន្តហោះនឹងដំណើរការលេងបានគឺខូចតែម្ដងហើយយន្តហោះរបស់ប្រទេសកូរ៉េ T50 យន្តហោះសហរដ្ឋអាមេរិក F16 យន្តហោះរបស់ Soyuz Gripen ហ្នឹងអ្នកនរគ្នាគឺអត់មានអា kill switch នឹងទេអ្នកនរគ្នាអញ្ចឹងគេអត់អាចផ្ដាច់កុងតាក់នឹងបានទេហើយការស្រាវជ្រាវរបស់ខ្ញុំហ្នឹងគឺបែបហ្នឹងអ្នកនរគ្នាហើយបើអ្នកនរគ្នាដឹងព័ត៌មានហ្នឹងមកពីណាហើយមាន link មែន website វាដំណាក់ណាងខំត្រូវប្រាប់ខ្ញុំផងអ្នកនរគ្នាព្រោះតាមការស្រាវជ្រាវការរៀនសូត្ររបស់ខ្ញុំហ្នឹងគឺអត់ដែលមានអាបែបហ្នឹងទេអ្នកនរគ្នាគេមានដែរមានបែបនេះអ្នកនរគ្នាលក្ខណៈឈប់ផ្ដល់software update ទៅឲ្យយន្តហោះមួយហ្នឹងឈប់ផ្ដល់គ្រឿងបន្លាស់ឈប់ផ្ដល់សភាវត្តក៏ដូចជាគ្រាប់ទៅឲ្យយន្តហោះមួយហ្នឹងគ្រឿងបន្លាស់យន្តហោះមួយហ្នឹងខូចអញ្ចឹងទៅគេឈប់ផ្ដល់ឲ្យអ្នកនរគ្នាតែបើសួរថាយន្តហោះហ្នឹងនៅដំណើរការបាននៅបានព្រោះគេអត់មានប៊ូតុង kill switch ហ្នឹងទេអ្នកនរគ្នាអញ្ចឹងមុននឹងអ្នកនរគ្នានិយាយឬក៏ស្ដាប់តាមគេតាមឯងខ្ញុំក៏អត់ដឹងដែរត្រូវមើលនិងគិតឲ្យច្បាស់សិនអ្នកនរគ្នាតើវាពិតឬក៏មិនពិតហើយខ្ញុំមកបកស្រាយចម្ងល់នេះសង្ឃឹមថាវាជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាឲ្យបានយល់ថាយន្តហោះរបស់កូរ៉េសហរដ្ឋអាមេរិកនិងស៊ុយអែតហ្នឹងដែលប្រើមកលើប្រទេសយើងហ្នឹងដែលសៀមប្រើមកលើដល់ថៃប្រើមកលើប្រទេសយើងហ្នឹងគឺអត់មានប៊ូតុង kill switch ហ្នឹងទេ